តាមដានព័ត៌មានមួយទៀតគឺពាក់ព័ន្ធទៅនឹងការតាំងពិព័រណ៍គេហៅថាផលិតផលឃុំមួយផលិតផលមួយអូថប់លើកទី5ពីថ្ងៃទី31ដល់ថ្ងៃទី6មេសាដើម្បីរឹតចំណងសម្ព័ន្ធភាពរវាងខេត្តទាំងពីរគឺខេត្តរបស់កម្ពុជាយើងគឺខេត្តកោះកុងជាមួយនឹងខេត្តប្រទេសថៃគឺត្រាតខេត្តត្រាតបាទបាទអញ្ចឹងអាយដាមប៊ុនលឺតបាទអភិបាលនៃគណៈអភិបាលខេត្តនិងលោកជំទាវព្រមទាំងអាយដាមឆាន់សាក់ថាវិញបាទអភិបាលរងខេត្តត្រាតបានអញ្ជើញជាអធិបតីភាពនៅក្នុងពិធីបើកជាផ្លូវការនៅពិព័រណ៍ផលិតផលឃុំ1ផលិតផល1អូថប់លើកទី5ពីថ្ងៃទី31ដល់ថ្ងៃទី6មេសាដើម្បីរចំណងមិត្តភាពខេត្តទាំងពីរបាទតាមលោកអុកសរិទ្ធប្រធានមន្ទីរពាណិជ្ជកម្មខេត្តបានដឹងថាពិព័រណ៍នេះមានស្តង់ចំនួន140ស្តង់ហើយស្តង់សម្រាប់ភាគីថៃមាន80កម្ពុជាមាន60ដែលស្តង់នោះសុទ្ធតែដាក់លក់នៅផលិតផលគ្រប់ប្រភេទដែលជាគេហៅថាផលិតផលឃុំ1បាទអូថប់ផលិតផល1ដើម្បីបំពេញនៅសក្តិត្រូវការប្រើប្រាស់នៅលើទីផ្សារទាំងកម្ពុជានិងថៃហើយទាំងនេះគឺកើតឡើងក្រោមការចងអល់បង្ហាញពីអភិបាលខេត្តបាទទាំងពីរហ្នឹងដើម្បីរួមគ្នាធ្វើយ៉ាងណារឹតចំណងផ្នែកពាណិជ្ជកម្មរវាងខេត្តទាំងពីរហ្នឹងឲ្យកាន់តែល្អប្រសើរឡើងបាទបាទអរគុណ